ជាសូមបងប្អូនអរគុណដែលថ្ងៃនេះសូមចេញវីដេអូមួយនិយាយអំពីរឿងបងប្អូនម្នាក់ដែលខ្ញុំបានចុះឈ្មោះប្រឡងឲ្យហើយគាត់អត់បានវាលុយទៅខាងក្រសួងហើយគាត់ក៏បានទៅប្រឡងអត់មានឈ្មោះប្រឡងហើយគាត់ក៏បានតាក់ទងទៅខាងបងស្រីម្នាក់បងស្រីហ្នឹងក៏បានឆាន់មកខាងខ្ញុំដើម្បីឲ្យខ្ញុំអសងនៅសំណងដូចជាថ្លៃគាត់ជិះតាក់ស៊ីទៅមកទៅវិញថ្លៃគាត់ធ្វើការពួកខកការងារគាត់ហើយចំណាយពេលវេលារបស់គាត់អញ្ចឹងណាហើយខាងខ្ញុំក៏បានជម្រាបថាខ្ញុំសូមឲ្យបងប្អូនឆាន់មកផ្ទាល់ដើម្បីខ្ញុំអាចចរចាជាមួយគាត់ទីមួយខ្ញុំមើលតើបញ្ហាខុសពីខាងខ្ញុំខុសពីខាងគាត់អញ្ចឹងណាហើយជីទូទៅបងប្អូនឲ្យខាងខ្ញុំចោះឈ្មោះច្រើនអញ្ចឹងខាងខ្ញុំចោះឈ្មោះខាងខ្ញុំគិតសេវាប៉ុន្តែខ្ញុំអត់អាចគ្រប់គ្រងអស់ហើយអានឹងជាកំហុសខាងខ្ញុំព្រោះខ្ញុំផ្ញើលេខកងខាងក្រសួងឲ្យគាត់ហើយផ្ញើលេខកងខាងខ្ញុំទៅឲ្យគាត់ហើយគាត់វេសេវាមកខាងខ្ញុំវេសេវាទៅខាងក្រសួងអានឹងគឺជាទូទៅមានឈ្មោះប្រឡងហើយអានឹងទី1ទី2មុនថ្ងៃប្រឡង3ថ្ងៃគឺក្រសួងគេនឹងផ្ញើសារទៅជាទូទៅ2ថ្ងៃពេលល្ងាចហើយបើសិនជាអត់ឃើញឲ្យឆាន់មកខាងខ្ញុំដើម្បីខ្ញុំឆែកជូនហើយចាំដល់នេះបងប្រាប់អាចគាត់ភ្លេចដល់ថ្ងៃ22ថ្ងៃ22ថ្ងៃសៅពេលផឹកបានគាត់ឆាត់ខ្ញុំមកឆែកឈ្មោះជូនហើយចាដល់នេះថ្ងៃហ្នឹងខ្ញុំនៅខ្មែរខ្ញុំឡើងមកកូរ៉េពេលថ្ងៃ21អញ្ចឹងដល់កូរ៉េផឹកថ្ងៃ22អញ្ចឹងណាអញ្ចឹងខ្ញុំគាត់អត់មិនដែរដល់ពេលថ្ងៃបានខ្ញុំមើលហើយវាហួរមកប្រឡងហើយគាត់ថាខ្ញុំមិនបានអត់មានឈ្មោះប្រឡងគាត់ថាហាត់ណោណាថាខ្ញុំអត់មានឈ្មោះប្រឡងថ្ងៃតែប៉ុណ្ណឹងហើយខ្ញុំក៏ឆាត់ទៅសួរគាត់វិញថាតើបងបានវាទៅខាងកងក្រសួងអត់អញ្ចឹងគាត់ក៏អត់តបហើយគាត់ក៏បានតាក់ទងទៅខាងបងសិស្សបងសិស្សក៏ឆាត់មកខាងខ្ញុំណាឲ្យខ្ញុំដោះស្រាយហើយខ្ញុំគាត់ថាឲ្យបងប្អូនឆាន់មកហើយអញ្ចឹងគាត់ក៏និយាយច្រើនហើយមានសាលេងច្រើនដែលគាត់ឆាន់មកប៉ុន្តែខ្ញុំអត់ចង់ឲ្យរឿងនេះវាកាន់តែឆ្ងាយអញ្ចឹងខ្ញុំថ្ងៃនេះគ្រាន់តែចង់បកស្រាយឲ្យបងប្អូនគិតថាបើសិនជាបងប្អូនប្រើសេវាខាងខ្ញុំអត់មានអត្ថប្រយោជន៍ទៅប្រទេសទាំងអស់ទេទី1ទី2បងប្អូនតែទទួលខ្លួនថាគាត់ខុសត្រូវខ្លួនឯងខ្លះដែរដើម្បីឲ្យយល់ទាំងអស់នេះហើយដើម្បីឲ្យបងប្អូនគិតថាខាងណាខុសខាងណាត្រូវហើយតើខ្ញុំគួរចេញសំណងដោយគាត់ទៀមទាអត់ឬអត់នឹងបងប្អូនអាចតាមមើលវីដេអូនេះទាំងអស់នេះហើយអាចខមមិននៅខាងក្រោមអញ្ចឹងយើងទៅមើលជាមួយគ្នាដំបូងទៅមើលសារដែលខ្ញុំឆាតជាមួយនឹងបងប្អូនអូសារជាមួយបងប្អូននេះសារជាមួយបងប្អូនដែលក្រុមការងាររបស់ខ្ញុំបានធ្វើ ID ជូនគាត់ជា ID បងបង ID នេះតាំងពីពាក្យប្រឡងចុះឈ្មោះរៀនមកក្រសួងឆែកលទ្ធផលបន្ទាប់ពីធ្វើ ID ហើយខាងក្រុមការងារបានចុះឈ្មោះហើយប៉ុន្តែបងភ្លេច password ឥឡូវខ្ញុំបាន reset ថ្មីបានទេបងបានចុះឈ្មោះនៅក្នុង YouTube 38000ទៅលេខកងក្រសួងណាខ្ញុំផ្ញើជូនបងអញ្ចឹងនេះក្រុមការងារបានផ្ញើលេខកងក្រសួងទីតាំងអញ្ចឹងនេះអាគុំវងនេះអាលេខកងក្រសួងហើយហើយបន្តមកក្រុមការងារបងណាំប៊ូថែខ្យោអញ្ចឹងវេលុយ38000ណាបងបើយកទៅវាអត់ខាស់អាយផឹកវាណាបងកុំភ្លេចតែអត់វាអត់បានទៅប្រឡងព្រោះពេលចុះឈ្មោះនេះគឺខាងខ្ញុំចុះឈ្មោះម៉ោង2ដល់10កន្លះបងប្អូនឯងមើលថ្ងៃនេះថ្ងៃទី8ម៉ោង 12:30 នាទី AM អញ្ចឹងមានម៉ោង12កន្លះខាងខ្ញុំនៅចាំចុះឈ្មោះជូនព្រោះយើងឆែកបើមានកលក្ខណៈបើយើងចុះបានអញ្ចឹងណាចុះបានហើយខាងខ្ញុំគិតសេវាបន្ទាប់ពីឆែករួចខ្ញុំផ្ញើសារប្រាប់គាត់ហើយនេះសិលេងដែលខ្ញុំបញ្ជាក់ថាខ្ញុំចុះឈ្មោះហើយខ្ញុំគាត់សេវាអញ្ចឹងណានេះខ្ញុំផ្ញើលេខកងទៅហើយបន្តមកនេះខ្ញុំបញ្ជាក់ថាឲ្យគាត់លេខ ID ទុកដើម្បីកុំឲ្យបាត់អញ្ចឹងណាហើយគាត់ក៏ចាំបន្តវិញដែរបាទអ្នកគ្រូអូលឿនណាស់អញ្ចឹងលោកគ្រូចាំប្រឡងទី22មែនអ្នកគ្រូនៅថ្ងៃទី22ថ្ងៃសៅរ៍ហ្នឹងហើយនៅបងប្រឡងថ្ងៃ22ថ្ងៃខែ6ចង់ថ្ងៃសៅរ៍ហើយនៅខ្វាងជូធំបងប្រឡង3ថ្ងៃគឺសួងគេផ្ញើសារចូលទូរស័ព្ទដៃបងប្រាប់ពីទីតាំងលេខបន្ទប់ហើយនឹងអាគារប្រឡងករណីអត់ឃើញឆាតបងខ្ញុំឆែកជូនហ្នឹងហើយអានេះថ្ងៃទី8ខែ6អញ្ចឹងណាបងប្អូនហើយបងមកក៏បានឆាតសួរ4មកពីទេក៏អរគុណអីដែរហើយស្អែកក៏វាលើជូនអញ្ចឹងស្អែកឡើងក៏បានវាលុយសេវាខាងខ្ញុំមិនមែនតែប្រកាសនេះនឹងចូលឈ្មោះប្រឡងជូន
បន្តមកខ្ញុំក៏អរគុណធម្មតាហើយបន្តមកគាត់ក៏បានឆាតសួរថាតើប្រឡងមាន ID card ឬក៏យក passport ជំនួសបានអត់អញ្ចឹងណាខ្ញុំក៏បានប្រាប់ថាយើងត្រូវមាន ID card បើមាន ID card អាចយក passport ជំនួសបានតែជាទូទៅយើងប្រើ ID card ល្អអញ្ចឹងណាហើយគាត់ក៏បានអរគុណបន្តមកថ្ងៃសៅរ៍នេះថ្ងៃសៅរ៍របស់នេះថ្ងៃសៅរ៍ទី22អញ្ចឹងម៉ោង 10:38 ទីក៏បានឆាតមកថាប្រឡង3ថ្ងៃគឺសួងគេឆាតគាត់ forward សលេងអ្នកគ្រូផ្ញើទៅណាមកវិញហើយក៏សួរថាអ្នកគ្រូជួយឆែកឈ្មោះខ្ញុំផងអញ្ចឹងហើយពេលម៉ោង 10 ហ្នឹងគឺខ្ញុំនៅពលានពីព្រោះខ្ញុំជិះពីខ្មែរមកដល់ម៉ោង 8:09 អញ្ចឹងតែខ្ញុំដើរនៅពលានព្រោះខ្ញុំត្រូវកំហៅតាក់ស៊ីតាមខាខោថប់ដោយសារបងប្រុសនៅក្បែរហ្នឹងគាត់ជាប់យកឡានជូនទៅបងប្រុសម្នាក់ទៅប្រឡងអូសានអញ្ចឹងណាអញ្ចឹងខ្ញុំត្រូវហៅខាខោហើយក៏ដើរញ៉ាំអីព្រោះខ្ញុំមកមួយគ្រួសារមួយប្រពន្ធនិងកូនអញ្ចឹងណាហើយបន្តមកម៉ោងថ្ងៃសៅរ៍ម៉ោង12ម៉ោង12គាត់ក៏បានឆានមកថាគាត់ឈ្មោះខ្ញុំមិនមានឈ្មោះប្រឡងលោកគ្រូមិនបានឈ្មោះខ្ញុំមិនឈ្មោះប្រឡងអញ្ចឹងណាហើយខ្ញុំក៏បានឆានទៅសុបថែបងបងបានវាទៅខាងសុប38000អត់ទេបងព្រោះខ្ញុំឃើញបងផ្ញើមកនេះវិស័យបាត់ផ្ញើ40000មកឈ្មោះឲ្យសូដានីហ្នឹងអាហ្នឹងថ្លៃសេវាចុះឈ្មោះខាងខ្ញុំហើយនេះខ្ញុំបញ្ជាក់ប្រាប់គាត់ដោយសារឃើញគាត់ផ្ញើវិក័យបាត់មកពួកខាងលើនេះមានវិក័យបាត់ខាងសេវាខាងខ្ញុំប្រកាសនេះហ្នឹងចុះឈ្មោះប្រឡងអញ្ចឹងណាហើយខ្ញុំបញ្ជាក់មួយទៀតរឿងសេវាខ្ញុំបានជម្រាបមុននឹងធ្វើព្រោះបងប្អូនបងប្អូនថាថ្លៃឬថោកព្រោះហ្នឹងជាថ្លៃសេវាផ្សេងគ្នាបងប្អូនខ្លះយកធូរខ្លះយកថ្លៃហើយមុននឹងប្រើប្រាស់សេវាកម្មនោះមុនបងប្អូនអាចសួរថ្លៃជាមុនដើម្បីកុំឲ្យថាថ្ងៃក្រោយថាអេយកថ្លៃមែនហើយយកថោកមែនអញ្ចឹងអាហ្នឹងជាការស្ម័គ្រចិត្តទាំងសងខាងទៅឲ្យថោកនេះហើយបងប្អូនធ្វើការយកប្រាក់ដើម្បីគ្រួសារបងប្អូនខាងខ្ញុំបម្រើសេវាកម្មជូនបងប្អូនក៏ត្រូវការកម្រៃខ្លះដើម្បីគ្រួសារដូចគ្នាដែរអញ្ចឹងណាព្រោះយើងសិតតែមានគ្រួសារដូចគ្នាហើយបន្ទាប់មកនៅពេលដែលអញ្ចឹងហើយគាត់ក៏ថតតាកន្លែងនេះថតតាកន្លែងឲ្យឆែកឈ្មោះនឹងមកទេបន្ទាប់មកគាត់ក៏បាត់ត្រឹមនឹងហើយគាត់ក៏ក៏មាន account បងស្រីម្នាក់គាត់ឆាត់មកហ្នឹងហើយនេះខ្ញុំថតផ្សាយទៅឲ្យពួកមាន account បងស្រីឆាត់មកហើយខ្ញុំក៏ថត screen ទៅឲ្យសួរបញ្ជាក់គាត់ថាតើបងបានវាទៅលេខកងដែលខាងអ្នកគ្រូផ្សាយឲ្យនេះនៅតើតាគ្នាបានវាឲ្យនៅពីពួកបងបានវាឲ្យមានឈ្មោះប្រឡងហើយបើអត់បានវាទេអត់មានដីស្អីអត់វាលើទៅខាងក្រសួងអញ្ចឹងក្រសួងគេនឹងលុបវិញហើយមែនបងប្អូនដែលធ្លាប់ប្រឡងបន្ទាប់ពីនោះហើយក៏អត់តបទេដល់ពេលមានក៏មានបងស្រីគាត់ឆាត់មកគាត់ថាសួស្តីហើយថ្ងៃមុនបងចូលឈ្មោះឲ្យប្អូនហើយដល់ថ្ងៃប្រឡងអត់មានឈ្មោះចូលប្រឡងអញ្ចឹងគ្នារៀនអស់រយៈពេលរាប់ខែហើយទៅប្រឡងសុំច្បាប់គេទៅប្រឡងគេកាត់លុយប្រចាំថ្ងៃទៀតឥឡូវបងគិតមិនយ៉ាងហ្នឹងគិតមិនយ៉ាងហ្នឹងបងដោះស្រាយឲ្យគាត់មិនអញ្ចឹងណាដល់ថ្ងៃប្រឡងទៅដល់អត់មានឈ្មោះប្រឡងគាត់ខាតទាំងថ្លៃតាក់ស៊ីទៅទៀតគ្មានឈ្មោះឥឡូវបងគិតមិនយ៉ាងហ្នឹងចង់ឲ្យបងដោះស្រាយឲ្យអញ្ចឹងខ្ញុំក៏បានប្រាប់ថាសុស្ដីបងខ្ញុំនឹងឆាតទៅសម័យខ្លួនពីព្រោះនៅពេលដែលបញ្ហាកើតឡើងយើងត្រូវរកសន្តិតាកំហុសខាងខ្ញុំកំហុសខាងគាត់អញ្ចឹងណាបើសិនជាកំហុសខាងខ្ញុំខ្ញុំអាចចេញសេវាជូនថ្លៃសេវាខ្ញុំចុះឈ្មោះនឹងខ្ញុំជូនវិញឬក៏ខ្ញុំចុះលើក្រោយអត់កាត់ថ្លៃអាហ្នឹងជាទំនួលខុសត្រូវខាងខ្ញុំហើយបើសិនជាកំហុសខាងគាត់អាហ្នឹងខ្ញុំអាចចុះឈ្មោះម្ដងទៀតអត់កាត់ថ្លៃអញ្ចឹងណាហើយបើសិនជារឿងតាក់ស៊ីរឿងអីនេះវាជាលើកដំបូងរបស់ខ្ញុំណាស់អញ្ចឹងខ្ញុំត្រូវរកដំណោះស្រាយឬក៏យើងត្រូវស្វែងរកថាតើបញ្ហាហ្នឹងមកពីខាងណាតើតោះនេះអញ្ចឹងចាំឲ្យសម័យខ្លួនឆាត់មកអញ្ចឹងណាប៉ុន្តែខ្ញុំក៏បានឆាត់ទៅសម័យខ្លួនតែសម័យខ្លួនអត់តបទេហើយគាត់ក៏បានថាឥឡូវបងគិតមែនឬហ្នឹងគេខាតការងារដោយសារបងធ្វើអញ្ចឹងអញ្ចឹងណាតោះនេះហើយចង់ឲ្យបងដោះស្រាយឲ្យបងហើយគេក៏និយាយចង់និយាយអាងតែគាត់អាងអញ្ចឹងណាបងអាងគាត់ជាពលករឆាតទៅហើយចប់អីមែនអញ្ចឹងណា
គាត់ចង់និយាយថាខ្ញុំអាងបងប្អូនយើងជាពលករខ្ញុំឆាតទៅចប់អីមែនអញ្ចឹងណាប៉ុន្តែខ្ញុំចង់ប្រាប់តែអញ្ចឹងនៅកូរ៉េពលករឬក៏បងប្អូនកាន់ F5 ឬបងប្អូនជាតិច្បាប់គេឲ្យឋានៈស្មើគ្នាមិនមែននៅខ្មែរនៅខ្មែរវាអាចខុសគ្នាបន្តិចមានខ្សែមានខ្នងអញ្ចឹងណានៅកូរ៉េក៏មាននៅតែមានបងប្អូនយើងមានកំណត់ថានៅកូរ៉េគេមានសញ្ជាតិឬក៏មានប៉ពួកឬក៏ស្គាល់មេធាវីឬក៏ស្គាល់ខាងនេះខាងនោះអញ្ចឹងទៅគេខ្សែធំអញ្ចឹងណាប៉ុន្តែជាទូទៅបងប្អូនគួរបោះចោលគំនិតហ្នឹងគាត់ថាខ្មែរដូចគ្នានៅកូរ៉េហើយគួរថាមានឋានៈស្មើគ្នាហើយយើងនិយាយគ្នាថាតើគួរដោះស្រាយវាម៉េចយល់ព្រមឬមិនយល់ព្រមយើងអាចចរចាគ្នាដោយសំឡេងដែលនិយាយគ្នាសបានអត់ទេកុំឲ្យមកអាជាស្័យកុំឲ្យមកយើងរករឿងយកតែម្ដងអញ្ចឹងមិនដំណងឯងហើយបើសិនជាសំឡេងទៀតខ្ញុំគាត់ថាបងស្រីគួរតែយើងប្រើឲ្យសំរុំជាងហ្នឹងពួកសំឡេងមកច្រើនហើយស្ដាប់ទៅវាដូចជាមិនសូវចូលទិជាទេអញ្ចឹងណាហើយខ្ញុំក៏មិនដាក់សម្លេងដែរព្រោះកុំឲ្យកុំបងប្អូនអារម្មណ៍ច្រើនអញ្ចឹងខ្ញុំដាក់ប្រសាប៉ុណ្្នឹងទេហើយបងអាងតែពលករធ្វើអញ្ចឹងហើយបងឆាតហើយចាប់អញ្ចឹងអីបងជារួមបងប្អូនដែលចុះឈ្មោះខាងខ្ញុំខ្ញុំទទួលស្គាល់ថាកំហុសពេលខ្លះខ្ញុំផ្ញើលេខកងច្រឡំពេលខ្លះឲ្យខ្ញុំចុះអញ្ចឹងខ្ញុំប្រាប់ថាខ្ញុំអត់ទានី 100% ទេតែចុះបានដោយសារពេលខ្លះចុះបានពេលខ្លះចុះបានទេទាំងចុះឈ្មោះចុះទៀតចុះឈ្មោះប្លងអញ្ចឹងខ្ញុំអធិស្ឋានជាមុនខ្ញុំអត់ទានី 100% តែចុះបានអញ្ចឹងបើសិនជាចុះបានខាងខ្ញុំអធិស្ឋានហើយបើសិនជាមកខាងខ្ញុំមានតែការសុំទោសការអធិស្ឋានហើយយើងព្យាយាមដោះស្រាយថាត្រូវឬក៏ធ្វើម៉េចឬក៏ខ្ញុំសងជាថ្លៃសេវាជូនវិញអាហ្នឹងខ្ញុំបានស្វាគមន៍តែប៉ុណ្្នឹងទេប៉ុន្តែបើបងប្អូនឆានមកខ្ញុំហួសថ្ងៃទី1ទី2បងប្អូនអត់ធ្វើតាមការណែនាំរបស់ខ្ញុំហើយឲ្យខ្ញុំទៅសងទាំងថ្លៃតាក់ស៊ីថ្លៃខាត់ការងារផ្សេងផ្សេងអាហ្នឹងខ្ញុំគាត់ថាខ្ញុំអត់អាចធ្វើបានអីចឹងណាហើយមួយទៀតខាងសលេងអ្នកគូក៏បានឆាតបញ្ជាក់ដែរថាយើងត្រូវវាទៅខាងសួង38000ដើម្បីបានប្រឡងបើមិនជាអត់វាទេអត់បានប្រឡងទេអញ្ចឹងណាហើយបងថាខ្ញុំខុសអញ្ចឹងខ្ញុំគាត់ថាខ្ញុំបែរជាខុសខ្លះដែរព្រោះខ្ញុំអត់បានបញ្ជាក់ព្រោះបើមិនជាយើងល្អឆាតប្រកបប៉ុណ្ណឹងហើយពីថ្ងៃក្រោយយើងទៅឆាតទៅគេហៅថាទៅបញ្ជាក់បន្ថែមតាំងបងបានទៅលើខាងសួងនៅអញ្ចឹងណាប៉ុន្តែដោយសារបងប្អូនច្រើនពេកទី1ទី2ខ្ញុំឆាតទៅអត់គ្រប់គ្នាទេអញ្ចឹងបងប្អូនតោះទំនួលទៅខ្លួនឯងខ្លះទី1ទី2ខាងខ្ញុំមានបងប្អូនសួរជាច្រើនអញ្ចឹងណាសួរច្រើនបងប្អូនសាកបង្កើតเพจមួយហើយចែកម្លេចច្រើនហើយបងប្អូនយើងឆាន់មកសួរជាច្រើនអញ្ចឹងណាឆាន់មកសួរជុងការសួរវិសាជុងការសួរវិសាខារ៉េជុងការសួរប្រាក់អំណាចឆ្នាំជុងការសួរនេះរឿងនោះអញ្ចឹងទៅសួរច្រើនយើងត្រូវតបច្រើនហើយខ្ញុំអត់មានដៃដប់ទេខ្ញុំក៏មានប្រពន្ធមានកូនដែលត្រូវផ្ដល់ពេលវេលាឲ្យគាត់ដែរអញ្ចឹងណាអញ្ចឹងខ្ញុំអត់មានពេលគ្រប់គ្រាន់ដើម្បីទៅធ្វើរឿងទាំងអស់ហ្នឹងទេអាហ្នឹងជាក្នុងខាងខ្ញុំខ្ញុំអាចជាស្័យហើយហើយបើសិនជាបងប្អូនគាត់ថាเพจបងប្អូនដតៃលោកគ្រូអ្នកគ្រូដតៃគាត់បំរើសេវាកម្មរបស់ខ្ញុំអាចទៅរកគាត់ខ្ញុំអធិស្ឋានព្រោះគុំដល់មកខ្ញុំអាចត្រឹមមកសុំជួយបងប្អូនតាមអ្វីដែលអាចធ្វើទៅបានហើយរកកម្រៃខ្លះដើម្បីគួរសារខ្លួនឯងជួយបងប្អូនបងប្អូនជួយខ្ញុំអញ្ចឹងយើងជួយគ្នាទៅវិញទៅមកទេអាហ្នឹងជាគុំដល់មកខ្ញុំអញ្ចឹងណាហើយបងប្អូនគាត់ថាខ្ញុំធ្វើអញ្ចឹងខ្ញុំខុសខ្លាំងអញ្ចឹងបងប្អូនអាចសុំមិននៅខាងកុំវីដេអូបានហើយបន្តមកខ្ញុំថាបាទបងដំណោះស្រាយមិញខ្ញុំបានឆាតបងខ្ញុំបានផងខ្ញុំបានផងក្នុងផេកដែរហើយបន្ទាប់មកខ្ញុំរៀបរាប់បងប្អូនឃើញខ្ញុំផោហើយហើយបន្ទាប់មកខ្ញុំមើលក្នុងនេះអត់ច្បាស់បងប្អូនអាចមើលបានប្រហែលបងខ្ញុំអានឡើងនេះចុះព្រោះខាងលើខ្ញុំមើលច្បាស់បងប្អូនអាចមើលបានព្រោះខ្ញុំរកទុយពេកប្រហែលបងធ្លាប់មានអ្នកមុនគេនិយាយខ្ញុំមិនចូលចិត្តខ្មែរជន់ខ្មែរទេអាឡើយនេះគាត់ចង់និយាយតិចគាត់និយាយថាបាយខ្ញុំធ្លាប់ធ្វើអ្នកមុនហើយគាត់អត់ចូលចិត្តខ្មែរជន់ខ្មែរអាហ្នឹងជាភាសាល្អជាទូទៅខ្មែរមិនគួរជន់ខ្មែរទេហើយ
បើសិនជាខ្មែរជន់ខ្មែរវាក្រទាំងអស់គ្នាហើយវាវិនាសទាំងអស់គ្នាទេអញ្ចឹងបើសិនជាមានបងប្អូនដែលជន់គ្នាគួរតែកុំជន់អីពីព្រោះបងប្អូនក៏មានគ្រួសារដែលរងចាំបងប្អូនក៏មានបងប្អូនដែលស្រឡាញ់ទោះម្នាក់ហ្នឹងអត់ត្រូវមួយយើងប៉ុន្តែម្នាក់ហ្នឹងមានបងប្អូនដែលត្រូវមួយគាត់មានម៉ែអីដែលស្រឡាញ់គាត់ដែរអញ្ចឹងណាអញ្ចឹងបើសិនជាស្អប់គ្នាឬក៏មិនត្រូវគ្នាជិះគ្នាទៅកុំឈ្នានេះគ្នាឬក៏កុំរររឿងគ្នាពីព្រោះបងប្អូនបងអត់ចូលចិត្តខ្ញុំឬក៏មិនចូលចិត្តណាម្នាក់បងកុំឈ្នានេះគេអញ្ចឹងគេនោះមានម៉ែអីដែលចូលចិត្តឬក៏មានប្រពន្ធដែលចូលចិត្តមិនកូនដែលចូលចិត្តអញ្ចឹងកុំជន់គ្នាអីអ្នកកុំជន់គ្នាអីអញ្ចឹងណាហើយមានអីយើងអាចនិយាយគ្នាសម្របផ្លូវណាមួយស្មើកុំឲ្យគេនៅក្រុមយើងពេកអញ្ចឹងណាអាហ្នឹងវាមិនល្អទេហើយបងត្រូវចេញលុយនេះបងត្រូវចេញលុយថ្លៃតាក់ស៊ីទៅមកទៅវិញថ្លៃការងារមែនទេបងនេះហើយពេលវេលាគាត់មិនមែនបញ្ចប់ដំណឹងទេមានគាត់ចង់ឲ្យខ្ញុំចេញថ្លៃតាក់ស៊ីថ្លៃការងារពេលវេលារបស់គាត់អញ្ចឹងមិនមែនថាខ្ញុំបញ្ចប់ដំណឹងទេហើយរឿងនេះខ្ញុំសូមនិយាយតិចខ្ញុំចង់ប្រាប់ថាកំហុសខ្ញុំខ្លះដូចនិយាយអញ្ចឹងខ្ញុំអត់បានបញ្ជាក់បន្ថែមប៉ុន្តែខាងគាត់អត់បានវាលើខាងស្រួងអញ្ចឹងណាអញ្ចឹងខ្ញុំអាចបញ្ចប់ដើមចុះឈ្មោះប្រឡងឬក៏ជូនគាត់ឲ្យគាត់ថ្លៃហើយបើមិនអញ្ចឹងទេអាហ្នឹងគឺខ្ញុំវាថៃសេវាជូនគាត់វិញខ្ញុំអាចបញ្ចប់ដើមហ្នឹងទេហើយគាត់ក៏ថាចង់ក៏ចង់និយាយថាខ្ញុំចង់បានលុយរហូតផ្លិចខ្មែរដូចគ្នាមែនអញ្ចឹងណាអញ្ចឹងខ្ញុំថាខ្ញុំអត់ផ្លិចទេព្រោះខ្ញុំខ្មែរទេខ្ញុំអត់មានសញ្ជាតិទេហើយខ្ញុំក៏អត់តន់ផ្លេចដែរអញ្ចឹងណាហើយអរគុណផងដែរបងប្រាប់អញ្ចឹងខ្ញុំក៏ដឹងដែរខ្ញុំក៏ដឹងថាខ្ញុំមិនគួរគិតថឹងលុយច្រើនពេកទេខ្ញុំគួរថាគិតខ្មែរគ្នាឯងខ្លះដែរហើយខ្ញុំគិតថាបងប្អូនដែលតាមដានផេកខ្ញុំបើសិនយើងឃើញខ្ញុំគិតថឹងលុយច្រើនពេកបងប្អូនអាចឆានបានប៉ុន្តែខ្ញុំបញ្ជាក់មួយទៀតរឿងសេវាកម្មខាងខ្ញុំត្រូវតែយកខ្លះដើម្បីជីវភាពរបស់ខ្ញុំដែរព្រោះខ្ញុំចំណាយពេល10ម៉ោង2 10កន្លះម៉ោង1ម៉ោង2រាល់ថ្ងៃខ្ញុំបើសិនជាខ្ញុំធ្វើ free អញ្ចឹងខ្ញុំអត់មានចំណូលខ្លះដើម្បីគួរសារខ្ញុំទេហើយខ្ញុំចំណាយពេលដកពេលពីគួរសាររបស់ខ្ញុំដើម្បីធ្វើវីដេអូដើម្បីថតជាវីដេអូឬក៏ដើម្បីតបជូនបងប្អូនអញ្ចឹងខ្ញុំបានកម្រៃខ្លះដើម្បីទៅសងពួកគាត់វិញគួរសាររបស់ខ្ញុំដែរខ្ញុំដកពេលពីគាត់ណាតែបងប្អូនវិញចេញទៅធ្វើការមកចុចទូរស័ព្ទខលវីដេអូឬក៏បន្លាយជាមួយប្រពន្ធកូនអញ្ចឹងបងប្អូនគ្រាន់តែចំណាយលុយតិចតួច10000 20000ឬក៏30000មកខាងខ្ញុំបើបងប្អូនគិតថាមិនបានទេអញ្ចឹងបងប្អូនអាចរៀនឲ្យធ្វើខ្លួនឯងទៅដើម្បីស្រួលទាំងអស់គ្នាអញ្ចឹងណាហើយបងប្អូនអត់មកខ្ញុំក៏មានពេលបន្លែងកូនដែរអញ្ចឹងណាបងប្អូនព្រោះខ្ញុំក៏ធ្វើការបងប្អូនក៏ធ្វើការដែរអញ្ចឹងយើងយល់គ្នាអញ្ចឹងអាហ្នឹងមិនអាចនិយាយត្រូវគ្នាអញ្ចឹងណាបងប្អូនហើយខ្ញុំតែបងប្អូនអាចមើលដល់កន្លែងហ្នឹងហើយបងរៀនចេះជាងគាត់ធ្វើអញ្ចឹងទៅកើតបងជារួមខ្ញុំមិនសូវចេះទេខ្ញុំចេះតិចតួចទេខ្ញុំចេះតិចតួចហើយខ្ញុំចាញ់លែអ្វីដែលខ្ញុំចេះទេកន្លែងណាខ្ញុំចេះដូចគ្នាហើយខ្ញុំគិតថាបងស្រីគាត់ជាម្ចាស់ brand មួយឬក៏ជាអ្នកដែលមានល្បីមួយដែរអញ្ចឹងណាអញ្ចឹងបងចេះជាងខ្ញុំឆ្ងាយប៉ុន្តែបើសិនជាបងអាចធ្វើល្អជាងនឹងទៀតបងរត់តែប្រកាយអញ្ចឹងណាហើយខ្ញុំអត់ចេះទេខ្ញុំអត់ចេះខ្ញុំរៀនបានតិចតួចទេហើយពេលខ្ញុំចាញ់លែកចាញ់លែកតែឲ្យខ្ញុំចេះទេឲ្យខ្ញុំអត់ចេះនៅតែអត់ចេះដដែលហ្នឹងអញ្ចឹងបងខ្ញុំរៀនបន្តខ្លះខ្លះតតបន្តិចទេហើយរៀនចេះដើម្បីងាន់ខ្ញុំមកខាងកុំអត់ដាច់ដោយសារខ្ញុំដាក់ទួចពេកដើម្បីគាត់ថារៀនចេះមិនរៀនដើម្បីជន់ខ្មែរគ្នាឯងខ្ញុំគាត់ថាអញ្ចឹងចោះហើយខ្ញុំគាត់ថាប្រហែលជាបងគាត់ថាខ្ញុំជន់ខ្មែរគ្នាឯងច្រើនហើយខ្ញុំគាត់ថាបងប្អូននៅក្នុងពេកគាត់ថាខ្ញុំជន់ច្រើនបងអាចខមមិនខាងកុំបានហើយខ្ញុំអធិស្ឋានជំនុំបើសិនជាខ្ញុំជន់មែនតែបើសិនជាកន្លែងណាខ្ញុំជន់អាចខមមិនប្រាក់ខ្ញុំឬក៏ឆាតខ្ញុំផ្ទាល់បានអញ្ចឹងខ្ញុំនឹងកែតម្រូវបើសិនជាមានមែនណាប៉ុន្តែដូចលក្ខខណ្ឌដែលខាងលើនេះខាងអ្នកគ្រូបានបញ្ជាក់ឲ្យខ្ញុំនិយាយម្ដងទៀតខាងអ្នកគ្រូក៏បានបញ្ជាក់ឲ្យថាត្រូវវាទៅខាងគូសុំ38000នៅកន្លែងនេះបងប្អូន
បានខ្លាំងជូធំបងណាំប៊ូថែហាក់ខ្យោអញ្ចឹងពេលលុយ 38,000 ណាបងបើយកទៅវាអត់កោសអាយព្រឹកវាណាបងកុំភ្លេចតែអត់វាអត់បានទៅប្រឡងបើសិនជាអត់បានវាអត់បានទៅប្រឡងទេអញ្ចឹងណាហើយបើសិនជាបងអត់បានវាទេបន្តមកថ្ងៃ22ហើយបានមកឆាន់មកខ្ញុំឲ្យខ្ញុំឆែកជូនអញ្ចឹងខ្ញុំអាចជួយបានទេពីព្រោះគេដាក់ពេលឲ្យយើងដូចជា24ម៉ោងអីអញ្ចឹងណាហើយដល់ពេលបងអត់បានវាទេហើយមកចាប់ខាងខ្ញុំហើយថាខ្ញុំនឹងជិះជាន់ខ្មែរគ្នាឯងឲ្យខ្ញុំចេញសេវាវិញហើយបើមិនអញ្ចឹងទេបងប្តឹងខ្ញុំឬក៏រករឿងខ្ញុំអីអញ្ចឹងហើយខ្ញុំអត់ដឹងធ្វើម៉េចទេបើសិនជាបងប្តឹងបើសិនជាច្បាប់គេថាធ្វើអញ្ចឹងអានឹងត្រូវប្តឹងឲ្យចាប់ខ្ញុំយកទៅវិញឬក៏បញ្ជូនខ្ញុំទៅណាខ្ញុំសុខចិត្តទៅព្រោះអានឹងវាជាទំនួលខុសត្រូវរបស់ខ្ញុំហើយបើឲ្យខ្ញុំទៅសំណងតាមអ្វីដែលបងធ្វើខ្ញុំធ្វើអត់បានទេដោយសារវាមិនមែនជាទំនួលខុសត្រូវខាងខ្ញុំទេហើយបើសិនជាអញ្ចឹងមែនអាហ្នឹងបងប្អូននៅកូរ៉េបាយបាយគ្នាខ្ញុំទៅសុកវិញនេះទាំងនេះទៅសុកវិញហើយហើយព្រោះអ្វីដែលខ្ញុំចង់ធ្វើខ្ញុំរៀនហើយខ្ញុំចែករំលែកអ្វីដែលខ្ញុំចង់ចែករំលែកតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានតាមស្មារតីដែលខ្ញុំមានអញ្ចឹងណាតែបើឲ្យខុសពីស្មារតីដែលខ្ញុំធ្វើហើយដើម្បីថាខ្លាចបងប្តឹងឬក៏បងរករឿងខ្ញុំហ្នឹងឲ្យខ្ញុំទៅធ្វើតាមអ្វីដែលបងប្រាប់ដូចជាមិនត្រូវទេទី1ទី2បងមិនមែនជាសម័យខ្លួនទេប៉ុន្តែបងមកទាំងដុំតែម្ដងមកទាំងដុំតែម្ដងហើយមានសិលេងជាច្រើនទៀតសិលេងខ្ញុំក៏បានថតទុកដែរដើម្បីថ្ងៃណាមួយយើងចាក់សាប់ទាំងអស់នេះទៅណាហើយដោយសារនៅក្នុងនេះវាមានច្រើនពេកតែសំដីវាអត់សូវព្រោះអញ្ចឹងខ្ញុំអត់ដាក់ទេដើម្បីសំខាន់បងប្អូនហើយសង្ឃឹមថាបងប្អូនដែលទស្សនាដល់ចប់អាចពិភាក្សាគ្នាលេងថាតើខ្ញុំគួរសំសងតាមគាត់ប្រាប់ហ្នឹងឬក៏ដំណោះស្រាយដែលខ្ញុំជូនគឺខ្ញុំសងលុយសេវាជូនវិញហើយបើសិនជាឲ្យខ្ញុំចុះឈ្មោះលោកគាត់ហើយខ្ញុំគាត់ថ្លៃប៉ុន្តែគាត់ឆានអបដែរគាត់ថាមិនគិតថាខ្ញុំហ្នឹងគាត់ថានៅកូរ៉េហ្នឹងមានអ្នកចេះចុះឈ្មោះតែខ្ញុំមែនជារួមអត់មានតែខ្ញុំទេពីព្រោះខ្ញុំក៏ធ្វើវីដេអូណែនាំពីរបៀបចុះឈ្មោះបងប្អូនជាច្រើនធ្វើវីដេអូណែនាំរបៀបចុះឈ្មោះក្នុង Facebook ច្រើនណាក្នុងវីដេអូក្នុង YouTube ក៏មានក្នុង Page ក៏មានអញ្ចឹងបងអាចឆាតទៅមួយណាក៏បានពីព្រោះអត់មានពីណាមកកំណត់ថាបងត្រូវតែឆាតមកខ្ញុំឬក៏ត្រូវតែឆាតទៅណាមួយព្រោះនៅកូរ៉េជាប្រទេសមួយសេរីភាពគេហៅថាប្រទេសនៃក្តីសប្បិនអញ្ចឹងណាបងប្រទេសនៃក្តីសប្បិនអញ្ចឹងយើងមានសប្បិនអីយើងធ្វើនឹងតែដូចខ្ញុំមកកូរ៉េអញ្ចឹងខ្ញុំគាត់ថាខ្ញុំមកដំបូងពិបាកក្នុងការនិយាយវីសាពិបាកក្នុងការចុះឈ្មោះចូលរៀនពិបាកក្នុងការដូរវីសាត្រូវជិះទៅកាន់ខ្ញុំមកដំបូងត្រូវជិះទៅជុងអាងបងប្អូននៅជុងអាងស្គាល់ហើយកាត់ដំបូងនេះអ្នកគ្រូឯងឡងទៅដំបូងត្រូវអ្នកគ្រូសុំអ្នកគ្រូសរសេរក្រដាសឲ្យខ្ញុំឡើងទៅទៅមកទៅវិញមកទៅវិញត្រូវជិះរថភ្លើងពីយ៉ូជូពីយ៉ូជូទៅដល់ជុងអាងអញ្ចឹងចំណាយពេលមួយថ្ងៃបងងាកហើយបន្តមកទម្រាំថាខ្ញុំរៀនបានហើយបន្តមកខ្ញុំក៏គិតថាបើសិនជាខ្ញុំអាចធ្វើវីដេអូចែករំលែកបានអាចជួយបងប្អូនដែលមួយចំនួនតូចទេមិនច្រើនទេខ្ញុំជួយបងប្អូនបានមួយចំនួនតូចដែលស្ដាប់ខ្ញុំហើយគាត់អាចដូរវីសាបានស្ដាប់ខ្ញុំហើយគាត់អាចចេះភាសាកូរ៉េខ្លះអាហ្នឹងវាជាក្តីសុខខ្ញុំឲ្យពូកើតមកជាជនជាតិខ្មែរកុំសួរថាខ្មែរជួយអីខ្លះសំខាន់តែយើងអាចជួយអីដល់ជាតិយើងខ្លះអញ្ចឹងជួយបានតែតិចតួចក៏ខ្ញុំសប្បាយចិត្តដែរហើយបើសិនជាជួយបានតិចតួចហើយខ្ញុំអាចរកកម្លាំងតិចតួចអាហ្នឹងកាន់តែល្អប៉ុន្តែបើឲ្យខ្ញុំទៅលេបទៅជីកជន់ទៅតបអីខ្ញុំគាត់ថាវាបងប្អូនណែនៅកូរ៉េមិនដល់ថាហ្នឹងទេមិនដល់ថាគេជីកជន់ទេអញ្ចឹងណាហើយបើបងប្អូនណែមានការជីកជន់គួរតែរើបំរាស់ដែរហើយអ្វីដែលខ្ញុំនិយាយថ្ងៃនេះខ្ញុំអត់ចង់ឲ្យរឿងនោះធំទេប៉ុន្តែគាត់បានឆាតសលេងមកជាបន្តបន្ទាប់ហើយគាត់ថានឹងប្តឹងខ្ញុំអីជាដើមអញ្ចឹងខ្ញុំក៏អត់តបវិញដែរព្រោះគាត់មិនមែនជាសម័យខ្លួនទេហើយបងសម័យខ្លួនខ្ញុំឆាតទៅគាត់ក៏អត់តបដែរអញ្ចឹងណាហើយអញ្ចឹងខ្ញុំក៏ថាដាក់នៅក្នុងនេះជាវីដេអូមួយដើម្បីបងប្អូនមើលទាំងអស់គ្នាតែនេះជាគំនិតមួយដែលថាយើងគិតថាតើនឹងវាយ៉ាងម៉េចអីទៅប៉ុណ្្នឹងទៅបានហើយហើយបើខ្ញុំទៅខ្មែរវិញខ្ញុំនៅតែធ្វើការងាររបស់ខ្ញុំអញ្ចឹងគាត់ថានឹងវាតាមនឹងទៅអញ្ចឹងណាអូខេអញ្ចឹងមានប៉ុណ្ណឹងវីដេអូរបស់ខ្ញុំថ្ងៃនេះសង្ឃឹមថាមិនរំខានអារម្មណ៍បងប្អូនហើយសង្ឃឹមថាបងប្អូនអាចខមមិនក្នុងនឹងមួយទៀតព្រះពុទ្ធ
ព្រះសម្មាសម្ពុទ្ធគាត់មានសង្ឃដីកថាថាថាគុតនៅមានគេស្អប់នេះអញ្ចឹងតែបើខ្មែរយើងនិយាយធម្មតាចាស់ថាព្រះពុទ្ធនៅមានគេស្អប់មែនទេចាស់ទំនួមខ្ញុំនៅសាមញ្ញមានមិនខ្វាយអ្នកស្រឡាញ់អសាមអញ្ចឹងអញ្ចឹងអ្នកដែលស្រឡាញ់អាចតាមមើលเพจរបស់ខ្ញុំបន្តហើយបើសិនជាអ្នកដែលថាមិនស្រឡាញ់ឬក៏មិនចូលចិត្តទេបងប្អូនអាច unfollow ឬក៏បងប្អូនអូសម្លងទៅបានហើយព្រោះកុំឲ្យរំខានចិត្តបងប្អូនតើអ្នកនេះអូខេអញ្ចឹងអរគុណទាំងអស់គ្នាមានប៉ុណ្ណឹងហើយជូនពរបងប្អូនទាំងនេះសុខភាពល្អស្អាតធ្វើការបានរលូនមែនទេហើយជីវិតមានសុភមង្គលទាំងអស់គ្នាអរគុណជំរាបលា